គឺជាប្រភេទម៉ាស៊ីនមួយដែលចាបើយើងនិយាយពីគុណភាពទឹកដែលចេញមកគឺសុវត្ថិភាពខ្ពស់មែនតើនៅក្នុងការញ៉ាំទទួលទានមួយវិញទៀតលក្ខណៈពិសេសឈុតនេះគឺបងអាចតមួយទឹករត់ក៏បានទឹកអណ្ដូងក៏បានលក្ខណៈទឹកចូលមួយផ្លូវទឹកចេញពីរផ្លូវហើយសម្រាប់វីដេអូនេះចាខ្ញុំពិតជា highly recommend មែនតើការ save save បានខ្ពស់ save អីគេខ្លះទី1បងប្អូន save ការចំណាយជាប្រចាំឧទាហរណ៍ថាបុគ្គលិកខែ60នាក់ឬក៏100នាក់ក្នុងមួយថ្ងៃពុកម៉ែបងប្អូនចំណាយអត់ក្រោមចា10 20រៀលនៅក្នុងការទិញទឹកពីខាងក្រៅចាបងប្អូននឹងឃើញការចំណេញឬក៏ផលចំណេញពីការដាក់ប្រព័ន្ធបន្សុទ្ធទឹកតែម្ដងហើយមួយវិញទៀតអ្វីដែលសំខាន់ពីការចំណាយនេះគឺពុកម៉ែបងប្អូនទទួលទានទឹកមួយដែលវាសុវត្ថិភាពខ្ពស់ខ្លាំងមែនតែនចាជំរាបសួរពុកម៉ែបងប្អូនចានេះគឺជាប្រភេទម៉ាស៊ីន RO បន្សុទ្ធញែកចាមាន5តនកាលច្រោះអានេះប្រភេទ RO បន្សុទ្ធទឹកតែម្ដងទឹកដែលចេញមកគឺមានសុវត្ថិភាពខ្ពស់នៅក្នុងការញ៉ាំទទួលទានចាសម្រាប់ប្រភេទនេះគឺជាប្រភេទម៉ាស៊ីន RO 300 GPD ចាមាន5តនកាលច្រោះហើយរូបរាងដូចពុកម៉ែបងប្អូនបានឃើញហើយចាអានេះលក្ខណៈនៃការចាប់គឺយើងស្វានជាប់ជញ្ជាំងណាហើយដូចគ្នាពុកម៉ែបងប្អូនអានេះគឺជាប្រភេទម៉ាស៊ីនមួយដែលចាបើយើងនិយាយពីគុណភាពទឹកដែលចេញមកគឺសុវត្ថិភាពខ្ពស់មែនតើនៅក្នុងការញ៉ាំទទួលទានមួយវិញទៀតលក្ខណៈពិសេសឈុតនេះគឺបងអាចតមួយទឹករត់ក៏បានទឹកអណ្ដូងក៏បានលក្ខណៈទឹកចូលមួយផ្លូវទឹកចេញពីរផ្លូវហើយសម្រាប់វីដេអូនេះចាខ្ញុំពិតជា highly recommend មែនតើទៅដល់ពុកម៉ែបងប្អូនដែលមានបុគ្គលិកច្រើនចាឬក៏ពុកម៉ែបងប្អូនដែលមានជាពិសេសគឺបងប្អូនដែលគាត់មានកសិដ្ឋានណាចានៅតាមតំបន់ចាតាមព្រៃភ្នំឬក៏តាមខេត្តណាភាគច្រើនគឺគាត់ប្រើជាមួយនឹងប្រភពទឹកអណ្ដូងហើយពិបាកនៅក្នុងការចាដឹកជញ្ជូនទឹកទៅញ៉ាំទទួលទានមែនតើមួយវិញទៀតអ្វីដែលសំខាន់គឺអត់ច្បាស់ថានៅពេលដែលពុកម៉ែបងប្អូនទិញទឹកពីខាងក្រៅទៅថាតើវាសុវត្ថិភាពនៅក្នុងការញ៉ាំទទួលទានឬក៏អត់ប៉ុន្តែខ្ញុំពិតជាណែនាំចាចង់ណែនាំមែនតើឲ្យបងប្អូនសាកប្រើនៅប្រភេទម៉ាស៊ីនបន្សុទ្ធមួយនេះហើយទឹកដែលចេញមកបើយើងនិយាយពី capacity ក្នុង1ម៉ោងអាចផលិតទឹកបាន30ទៅ40លីត្រក្នុង1ម៉ោងបើសិនជាស័ក្តិសមតែម្ដងបុគ្គលិកដែលមានក្រោម100នាក់គឺអាចញ៉ាំទទួលទានគ្រប់ចាអត់មានខ្វះខាតអីទេហើយមួយវិញទៀតម៉ែបងប្អូនបើយើងនិយាយពីការ save save បានខ្ពស់ save អីគេខ្លះទី1បងប្អូន save ការចំណាយជាប្រចាំឧទាហរណ៍ថាបុគ្គលិកខែ60នាក់ឬក៏100នាក់ក្នុងមួយថ្ងៃពុកម៉ែបងប្អូនចំណាយអត់ក្រោមចា10 20រៀលនៅក្នុងការទិញទឹកពីខាងក្រៅទៅឲ្យពួកគាត់ញ៉ាំទទួលទានទេពុកម៉ែបងប្អូនអញ្ចឹងពុកម៉ែបងប្អូនអានេះទទួលស្គាល់ថានៅពេលដែលពុកម៉ែបងប្អូនទិញដំបូងចាចំណាយរៀងខ្ពស់ក៏ពិតមែនចាប៉ុន្តែបន្ទាប់ពីការចំណាយម្ដងនឹងមកគឺពុកម៉ែបងប្អូន save ការចំណាយជាប្រចាំគុណទូទាត់ទៅចាបងប្អូននឹងឃើញការចំណេញឬក៏ផលចំណេញពីការដាក់ប្រព័ន្ធបន្សុទ្ធទឹកតែម្ដងហើយមួយវិញទៀតអ្វីដែលសំខាន់ពីការចំណាយនេះគឺពុកម៉ែបងប្អូនទទួលទានទឹកមួយដែលវាសុវត្ថិភាពខ្ពស់ខ្លាំងមែនតែន។